ឃើញប្រមាប់អត់បាយសំខាន់ជាងឃើញប្រមាប់អត់បាយសំខាន់ជាង យើងទៅកន្លែងនេះ សង្គមរស់នៅរងថ្ងៃគឺថាយើងតែងតែជួបហើយអត់ទេបងប្អូនយើងខ្លះគឺថាគាត់ចាក់មុនអាយុចាក់មុនវ័យហើយគ្រប់គ្នាតែងតែលាន់មកថាឯងឥឡូវក៏ចាក់ម៉េចឯងសកលអានេះសកលអានោះសមមិនក៏ចាក់ជាងគេម៉េចតាក់ទៅនឹងការចាក់មុនអាយុចាក់មុនវ័យបងប្អូនគឺថាវាពាក់ព័ន្ធជាមួយនឹងការពិបាកចិត្តគិតច្រើនគេមិនលក់នឿយហត់នឹងការងាររបបអាហារពាក់ព័ន្ធជាមួយនឹងប្រព័ន្ធលាយអាហារខួរក្បាលបងប្អូននេះវីតាមីនពជាភាពចាស់ NAD+ Skin Yang ផលិតផលរបស់លោកស្រីសុទភាពសារធម្មជាតិ24បងប្អូនយើងតែនៅតំណែងអាអីវីតាមីនពជាភាពចាស់ភាពចោលនេះទេបងប្អូនស៊ូចេះណា ជំនាន់មុនជំនាន់យាយតាយើងតែមានថ្នាំពេទ្យអត់គាត់នេះពេលឈឺគឺថាប្រើតែសបកឈើឬក៏ស្លឹកឈើទេឥឡូវហេតុអីចាំបាច់មានថ្នាំពេទ្យព្រោះថាសម័យកាលនេះគឺថាអត់ដូចសម័យមុនបានទេបងប្អូនណាហើយបើនិយាយពីគុណភាពដូចបងប្អូននឹងស្រាប់ហើយក្រុមហ៊ុនសារធម្មជាតិ24របស់លោកស្រីស៊ូសុភាគឺថាបងប្អូនយើងគ្រប់គ្រងផលិតផលរបស់គាត់គឺដោយសារតែគុណភាពរបស់មុខគាត់បើថាគ្រប់គ្រងដោយសារតែ BA ស្អាតស្អាតលំដាប់ល្បីៗអត់មានទេណាមានតែខ្ញុំគឺថាក្បាលមិនសមមុខមុខមិនសមពោះពោះមិនសមខ្លួនហ្នឹងដូចតែ skin នេះហើយនឹងសម្លេងជូនមុខអាសាគឺថាបុ skin នេះគឺថាដាច់ stock រហូត បងប្អូនយើងគ្រប់គ្រងគឺថាដោយសារតែគុណភាពរបស់មុខគាត់ហើយសម្រាប់ពាក្យ NAD+ បងប្អូនអាច search នៅក្នុង Google បានណាsearch តែ NAD+ ទៅបងប្អូននឹងដឹងហើយបើនៅខ្មែរយើងទៅតែមាន NAD+ Skin យ៉ាងហ្នឹងទេហើយផលិតផលលេខចូលក្នុងពោះបងប្អូនជាភ័យជាខ្លាចជាប្រយ័ត្នត្រូវហើយប៉ុន្តែចង់ប្រាប់ថា NAD+ Skin យ៉ាងនេះគឺថាមិនមែនផលិតផលលក់ក្រុមហ៊ុនលុយបើកទេហើយចង់ស៊ូទៅវិញថាចំណីអាហារផ្លែផ្លែឈើត្រីសាច់គ្រឿងទឹកចំណីច្រកបងប្អូនទិញនៅសាររងថ្ងៃដែលបានទេបានផលិតអត់ណាសាច់ប្រកបបន្លែចេះបន្លែចូលអញ្ចឹងណាសូម្បីតែម៉ែឪខ្ញុំធ្វើស្រែរងថ្ងៃនៅស្រុកនេះមួយហាត់ពីរហាត់ហ្នឹងក៏មិនដែរចិត្តគេស្នាមផុតដែរហើយសម្រាប់បងប្អូនដែលចង់ទិញអាចរកទិញបានតាមតារាងគេចាយដែលផលលក់ឬក៏រកតាមតូបគឺបងប្អូននៅតាមផ្សារបើមិនចឹងទៅបងប្អូនឆាត20ក្រុមហ៊ុនសារធម្មជាតិ24នៅពេលដែលបងប្អូនទិញគឺគេនឹងប្រាប់ពីរបៀបប្រើរបៀបញ៉ាំហើយបងប្អូនណាអរគុណច្រើន។